chipset ដែលមាននៅលើទូរស័ព្ទដៃមួយប្រភេទនេះអាចគំតិចទូរស័ព្ទដៃដែលរត់ជាមួយនឹង Snapdragon 888 870 ឬក៏អាចគំតិច Snapdragon 8 Gen 1 ផងពាក់ព័ន្ធទៅនឹងផ្នែក performance របស់វានេះគឺជា Poco X4 GT បាទអញ្ចឹងសូមគោរពនិងជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះយើងក៏លេខទៅនិយាយអំពីទូរស័ព្ទមួយនេះដូចខ្ញុំបាននិយាយមិនអញ្ចឹងទូរស័ព្ទដៃមួយនេះមានតម្លៃល្បាក់300ជាង300ស្ដើងតែប៉ុណ្ណោះចំពោះ RAM 8GB ជាមួយនឹងអង្គផ្ទុកទិន្នន័យនៅក្នុងម៉ាស៊ីនហ្នឹង 128GB បាទអញ្ចឹង memory វាអាចធ្វើការបន្ថែមបានទេមានតែប៉ុណ្្នឹងតែពិតមានពីរជម្រើសមាន128និង256អូខេបាទអញ្ចឹងចំណុចខ្លាំងរបស់វាទូរស័ព្ទដៃមួយនេះដូចខ្ញុំបាននិយាយពីខាងលើអមអញ្ចឹងវាអាច crush Snapdragon 8 Gen 1 ទៀតផងនៅក្នុងចំណុចមួយចំនួននោះខ្ញុំសូមសំដៅទៅលើការឡើងកម្ដៅបាទអញ្ចឹងអាមួយនេះវាគ្រប់គ្រងកម្ដៅបានល្អមែនទែនតែម្ដងអញ្ចឹង chipset ដែលមាននៅលើ Poco X4 GT មួយនេះត្រូវបានរត់ជាមួយនឹង MediaTek Dimensity 8100ហើយ chip មួយនេះត្រូវបានកសាងនៅក្នុងទម្រង់ 5 nanometer ផងដែរបាទអញ្ចឹងវាជា architecture ចំនួនចុងក្រោយហើយវាក៏ power efficiency ល្អគ្រប់គ្រងកម្ដៅបានល្អនិយាយចំទៅគឺថាវាខ្លាំងតែម្ដងសម្រាប់តម្លៃវា300ជាងនេះ Poco X4 GT មួយនេះខ្ញុំសូមសង្កត់ធ្ងន់នៅលើផ្នែក performance តែម្ដងព្រោះចំណុចខ្លាំងរបស់វាហ្នឹងគឺនៅលើម៉ាស៊ីនវាហ្នឹងឯងក្រៅពីហ្នឹងវាអត់សូវល្អប្រហែលទេវាមកល្មមអញ្ចឹងណាប៉ុន្តែវាអត់លេចធ្លោទេអូខេបាទអញ្ចឹងម៉ាស៊ីនពួកវាបើសិនជាខ្ញុំចាប់ផ្ដើមជាមួយនឹង N22 ដែលជាកម្មវិធីដែលគេវាស់ម៉ាស៊ីនសមត្ថភាពម៉ាស៊ីនអញ្ចឹងណាអញ្ចឹងវាអាចលើ Snapdragon 8 Gen 1 បានទេប៉ុន្តែវាអាចគំតិច Snapdragon 888ចំពោះ version ដូចគ្នាបងប្អូន RAM 8GB 128នេះណាទៅលើបន្ទុក N22 អាចគំតិច Snapdragon 770ទៀតទៅលើ N22 ផងវាបាទអញ្ចឹងពិតជាល្អមែនទែនហើយខ្ញុំបានធ្វើការរត់គេហៅថាត្រទៅលេងតេស្តដើម្បីឆែកទៅលើ CPU performance វានឹងថេឬក៏មិនថេអញ្ចឹងណាបាទអញ្ចឹងអានេះcrush ទាំងពីរទាំង Snapdragon 8 Gen 1ទាំង Snapdragon 888គឺថាវារត់ថេល្អមែនទែនតែម្ដងបាទអញ្ចឹងគឺនឹងថឹងល្អហើយវាអត់ឡើងចុះទេទៅលើ performance របស់វានេះបើសិនជាយើងផ្អែកទៅលើលទ្ធផលចេញពី throttling app តេស្តដែលជា app ដែលគេធ្វើការវាស់ស្ទង់ទៅលើការperformance ណាទៅលើ performance របស់ម៉ាស៊ីនហ្នឹងតើវាធ្លាក់ចុះកម្រិតណាឡើងកម្រិតណាអញ្ចឹងណាបើថាវារត់ Q ល្អទាំងអស់ទៅអាហ្នឹងគឺវាថេល្អហើយតែបើថា Q ផងខ្មៅផងលឿងផងអញ្ចឹងអាហ្នឹងគឺដឹងថាវាឡើងចុះផ្នែក performance របស់វាចូលដល់កម្មវិធីមួយទៀតដែលគេហៅថា Geekbench នោះគឺជាកម្មវិធីវាស់ស្ទង់ទៅលើសមត្ថភាព CPU ផងដែរបាទអញ្ចឹងទៅលើ single core របស់វាហ្នឹងវានៅក្រោម Snapdragon 8 Gen 1បន្តិចប៉ុន្តែបើ multi core របស់វាហ្នឹងវាកំតិចណាឬក៏វ៉ាខ្ញុំឥឡូវយើងនិយាយពាក្យថាវ៉ាចុះណាវាលើចុះយើងកំប្រើពាក្យកំតិចដូចធ្ងន់ធ្ងរពេកហើយបាទអញ្ចឹងគឺថាវារហូតដល់ទៅ 3200 ជាងឯណោះខណៈ Snapdragon 8 Gen 1ទទួលបានត្រឹមតែ 3052បាទអញ្ចឹងគឺបន្ទុកហ្នឹងខុសគ្នាខ្លាំងគាត់បើដែរទៅលើ multi core របស់វាប៉ុន្តែ single core ហ្នឹងគឺ Snapdragon 8 Gen 1 លើបាទអញ្ចឹងពិតជា impressive មែនទែនដែលទូរស័ព្ទនេះណា speed mid range ណាបងប្អូនណាទូរស័ព្ទហ្នឹងវាជីនៅក្នុង category mid range ណាថ្លៃ300ជាងនេះណាអញ្ចឹងវា performance វាគឺកប់តែម្ដងឥឡូវកុំមកយកជាការអីព្រោះអីវាគ្រាន់តែជាតួលេខតែប៉ុណ្ណោះ Geekbench N22 អញ្ចឹងទៅបាទអញ្ចឹងឥឡូវយើងធ្វើការឆែកពិនិត្យមើលទៅលើសមត្ថភាពនៃការអុក game សិនហើយនេះគឺជា game PUBG នៅលើតុដែលខ្ញុំកំពុងធ្វើការបើកឥឡូវហ្នឹងដើម្បីធ្វើការពិនិត្យមើលទៅលើ game graphic របស់វាបើសិនជាបងប្អូនសិតទៅ HD ឬក៏ HDR បាទអញ្ចឹงវាអុក graphic បានដូចគ្នាតែម្ដងជាមួយនឹងគេហៅថា smooth សំទោសផងជាមួយនឹង HD graphic ហើយនឹង extreme frame rate ប៉ុន្តែកាលណាបើសិនជាបងប្អូនតម្លាក់វាចូលទៅដល់ smooth graphic ណាអញ្ចឹងអា Poco X4 GT មួយនេះវា allow ឲ្យយើងរត់នៅក្នុងកម្រិត FPS 90បាទអញ្ចឹងវាជាចំណុចល្អវា smooth ជាងវាល្អជាងទៅលើ visual graphic របស់វាហើយនៅខាងនេះបានត្រឹមតែ extreme តែប៉ុណ្ណោះនៅលើ Snapdragon 8 Gen 1ចំពោះតែ Samsung Galaxy S22 Ultra ណាប៉ុន្តែបើសិនជា version ផ្សេងខ្ញុំជឿថាវាអាចរត់លើហ្នឹងតែដោយឡែកខ្ញុំក៏មាន K50 Gaming ផងដែរដែលជាទូរស័ព្ទ focus ទៅលើ game តែម្ដងវាក៏ប្រើ chip Snapdragon 8 Gen 1ដូចគ្នាប៉ុន្តែ graphic វាអស់អត់បានល្អដូចអានេះទេបាទអញ្ចឹងអា Poco X4 GT នេះនៅតែអស់បានលើជាងទៅលើកម្រិត FPS របស់វាហើយពីលើការលេង game ល្អនឹងទៀតវាក៏អាចល្អទៅលើការគ្រប់គ្រងកម្ដៅផងដែរបាទអញ្ចឹងយើងលេងទៅបានយូរល្អវាអត់សូវឡើងកម្ដៅខ្លាំងដូចអា Snapdragon 8 Gen 1ទេមិនថា8 Gen 1នៅលើ Galaxy ក៏ដោយនៅលើទូរស័ព្ទដៃណាក៏ដោយឲ្យតែ CPU Snapdragon 8 Gen 1ឡើងកម្ដៅខ្លាំងមែនទែនតែម្ដងបាទ performance is a king for money បងប្អូនណាសម្រាប់លុយប៉ុណ្ណឹងណា
brand new បាទអត់មានទូរស័ព្ទណាដែលអាចកំតិចវាបានទេបើអញ្ចឹងយើង enough និយាយអំពីផ្នែក performance អញ្ចឹងឥឡូវយើងចូលនិយាយដល់ចំណុចផ្សេងៗវិញអញ្ចឹងខ្ញុំសូមបន្តនិយាយទៅលើរូបរាងរបស់វាបាទអញ្ចឹងទៅលើការ design របស់វាហ្នឹងគឺវាស្អាតមិនចោទជាបញ្ហាអីទេប៉ុន្តែទៅលើគុណភាពផលិតរបស់វាហ្នឹងគឺរាង plastic បន្តិចខាងក្រៅនេះក៏ plastic ទាំងខាងមុខទាំង frame របស់វាហ្នឹងក៏ plastic ដែរប៉ុន្តែអារម្មណ៍ចាប់កាន់ហ្នឹងវាអត់សូវហាក់ដូចជា plastic ប្រហែលទេតែយ៉ាងណាក៏ដោយក៏វាមិនអាច premium ដូចទូរស័ព្ទណាដែលផលិតជាមួយនឹងកញ្ចក់ឬក៏ប្រភេទដែក aluminum អញ្ចឹងដែរបាទអញ្ចឹងវា plastic មែនទែនទៅលើគុណភាពផលិតរបស់វាបន្តទៅនិយាយអំពីអេក្រង់នៅខាងមុខនេះយើងឃើញថាមានទំហំ 6.6 អ៊ីនជាមួយនឹងប្រភេទអេក្រង់ IPS LCD ដែលមានកម្រិតបង្ហាញ Full HD+ ហើយវាក៏ refresh រហូតដល់ទៅ 144Hz ផងដែរយេអញ្ចឹងជាទូទៅគឺបងប្អូនប្រហែលជាពេញចិត្ត AMOLED ហើយទោះបីខ្ញុំក៏ដោយក៏ខ្ញុំពេញចិត្ត AMOLED ដែរប៉ុន្តែសួរថាតើវាខុសឆ្ងាយចេញពី IPS LCD ដែរទេដូចជាមិនឆ្ងាយអីទេប៉ុន្តែគ្រាន់ថាយើងគ្រាន់តែចូលចិត្ត AMOLED ជាង IPS តែប៉ុណ្ណោះអញ្ចឹងណាបាទអញ្ចឹងវាបងប្អូនទៅធ្វើការកាត់កងកន្លែងហ្នឹងបងប្អូនបានម៉ាស៊ីនខ្លាំងបានអេក្រង់ refresh rate ខ្ពស់ប៉ុន្តែគ្រាន់ថាការបង្ហាញពណ៌ហ្នឹងវាអត់សូវ deep black ដូច AMOLED ដែលបងប្អូនយើងធ្លាប់តែឆ្លាញ់ធ្លាប់តែចូលចិត្តប្រើនោះទេចំពោះ speaker របស់វាក៏ល្អដែរវាមាន speaker 2គ្រាប់បាទអញ្ចឹងវាលាន់បញ្ចេញមក stereo ល្អមែនទែនតែម្ដងហើយវាក៏សាកតាមរយៈរុន USB Type C ពាក់ព័ន្ធនឹងការសាកនេះក៏ជាចំណុចមួយដោយវាគួរឲ្យកត់សម្គាល់ផងដែរបាទអញ្ចឹងវាសាករហូតដល់ទៅ67 វ៉ាត់ឯណោះពិតជា impress ទៅលើ spec របស់វាបងប្អូនណាសាក67 វ៉ាត់ fast charge speaker 2 SIM 2 5G 144Hz ម៉ាស៊ីនខ្លាំងណាគឺនិយាយទៅពិបាកនិយាយស្ពេចវាបាទអញ្ចឹងឥឡូវយើងនិយាយចូលដល់កាមេរ៉ារបស់វានៅខាងក្រោយនេះបាទអញ្ចឹង lens goal របស់វានឹងមានទំហំ64 megapixel បាទអញ្ចឹងវាអាចធ្វើការថត 4K វីដេអូជាមួយនឹងអត់លំនឹងនេះចំណុចដែលខ្ញុំកត់ចំណាំអត់មានលំនឹងណានៅក្នុងកម្រិត 4K ហើយទៅលើការផលិតរូបភាពវានឹងក៏មិនសូវល្អផងដែរវារៀង over sharpening បន្តិចវារៀងជ្រុលវាបែប digital sharpening ទូរស័ព្ទណាក៏អញ្ចឹងដែរបងប្អូនអត់មានអីចម្លែកទេទោះបី Galaxy ខ្ញុំក៏ដោយក៏វារៀង process over sharpening អញ្ចឹងដែរបើថាច្បាស់វាច្បាស់ហើយ color វានឹងក៏វាឲ្យលើសល្អវាឲ្យជ្រុលល្អពេកបាទប៉ុន្តែវាភ្លឺល្អចំពោះប្លង់នៅពេលយប់វិញដល់យើងប្រើ night mode នោះយើងឃើញថាវាមកល្មមដែរប៉ុន្តែគ្រាន់ថាវាមិនសូវល្អដូចអ្វីដែលយើងចង់បាននោះទេបាទអញ្ចឹងកាមេរ៉ាវាមកល្មមមិនសូវបានល្អប្រហែលទេសម្រាប់បងប្អូនដែលជាអ្នក tech enthusiast ណាបងប្អូនដែលបងប្អូនជាអ្នកគេហៅថា pixel peep ណាតែបើថាបងប្អូនមុំអីខ្ញុំគិតថាដូចជាមិនបញ្ហាទេទៅលើកាមេរ៉ារបស់វាថតបានល្អប្លង់ lens goal វាហ្នឹងគឺវាណាដូចខ្ញុំបានចាំអញ្ចឹងវា color ហ្នឹងគឺ pop យកតែម្ដងហើយ over sharpening អាហ្នឹងវាមិនអាក្រក់គ្រប់ពេលទេបើថាទេសភាពទៅវាច្បាស់ល្អអញ្ចឹងណាហើយ portrait mode ហ្នឹងក៏វាមិនសូវបានល្អប៉ុន្មានដែរខ្ញុំឃើញថាវាកាត់ប្លង់ហ្នឹងក៏មិនសូវបានល្អហើយវា detail ហ្នឹងក៏មិនសូវបានល្អផងដែរ color ហ្នឹងក៏វារៀងផ្សេងអញ្ចឹងទៅដែលធ្វើឲ្យខ្ញុំមិនសូវចូលចិត្តហើយកាមេរ៉ាចុងក្រោយមានទំហំត្រឹមតែ2 megapixel តែប៉ុណ្ណោះសម្រាប់ធ្វើការថតប្លង់ macro បាទថតប្លង់គៀកខ្ញុំមិនចាំបាច់និយាយណាអញ្ចឹងយើងប្រហែលជាប្រើ lens goal នឹងច្រើនជាងគេហើយ64 megapixel នេះថត 4K វីដេអូដែរប៉ុន្តែបានត្រឹមតែអត់មាន OIS អីទេចំពោះកាមេរ៉ាខាងមុខរបស់វាមានទំហំ16 megapixel ហើយវាក៏អាចធ្វើការថតវីដេអូបានត្រឹមតែ1080ផងដែរបាទអញ្ចឹងមិនមានអីពិសេសទេទៅលើកាមេរ៉ាខាងមុខរបស់វាហើយគុណភាពផលិតដែលចេញជាមួយនឹង lens ខាងមុខរបស់វានឹងគឺថាមកល្មមមកទទួលយកបានមកការ selfie របស់យើងជាប្រចាំថ្ងៃហ្នឹងវាដូចជាមិនចោតជាបញ្ហាអីទេខ្ញុំមើលឃើញថា detail ក៏គួរសមផងដែរនិយាយទៅដូចវាដូចទៅនឹងកាមេរ៉ាខាងក្រោយចឹងបងប្អូនណាមកល្មមវាមិនខ្លាំងពេកទេតែវាក៏មិនអន់អីណានោះដែរបាទអញ្ចឹងមកសម្រាប់កញ្ចប់ថវិកាប៉ុណ្ណឹងកាមេរ៉ាវាមកទទួលយកបានសម្រាប់ជាកំណត់របស់ខ្ញុំបាទអញ្ចឹងកាមេរ៉ាវាមកល្មមបងប្អូនណាប៉ុន្តែសម្រាប់បើសិនជាបងប្អូនគិតថាទូរស័ព្ទតម្លៃ 300 ជាងនេះមានទូរស័ព្ទដែលអាចមានកាមេរ៉ាប្រសើរជាងវាថ្មីណាទោះបីចេញពី brand Xiaomi ខ្លួនឯងក៏ដោយប៉ុន្តែខ្ញុំមានផ្លូវដើរដោយសារតែទូរស័ព្ទដៃមួយនេះគឺវា support ជាមួយនឹង Gcam បាទអញ្ចឹងបងប្អូនអាចធ្វើការតឡើង Gcam បានបាទអញ្ចឹងដូចខ្ញុំបានធ្វើឥឡូវហ្នឹងខ្ញុំបានទាញយក Gcam ចេញពីអ៊ីនធឺណិតខ្ញុំតឡើងលើវាទៅវាអាចជំនួសគេហៅថា main កាមេរ៉ារបស់យើងហ្នឹងក្នុងគ្រាណាមួយដែរជាពិសេសនៅពេលយប់ឬក៏ប្លង់កន្លែងណាវាអត់សូវល្អវារៀងពន្លឺអត់សូវគ្រប់គ្រាន់អញ្ចឹងទៅឬក៏ portrait mode អញ្ចឹងទៅអញ្ចឹង Gcam ធ្វើបានប្រសើរជាង lens Zin របស់វាចំពោះទំហំថ្មរបស់វាមានទំហំ 5080 mAh ហើយដូចខ្ញុំបាននិយាយមកអញ្ចឹងថាវា support ជាមួយនឹងបច្ចេកវិទ្យាសាកលឿន
រហូតដល់ទៅ67 វ៉ាត់ឯណោះបាទអញ្ចឹងវាសាក់លឿនល្អហើយថ្មធំល្អទៀតផងហើយដោយសារតែម៉ាស៊ីនរបស់ក្រុមហ៊ុន MediaTek មួយនេះវាកសាងនៅក្នុងទម្រង់គេហៅថា5 nanometer នោះអញ្ចឹងសមត្ថភាពនៃការកាន់ថ្មរបស់វានឹង power efficiency របស់វានឹងគឺល្អមែនទែនតែម្ដងខ្ញុំប្រើប្រហែលថ្ងៃមុននេះខ្ញុំឃើញថាថ្មវាកាន់បានល្អបាទប្រើអត់ងាយអស់ទេហើយអត់ឡើងកម្ដៅក្រៅពីហ្នឹងដូចជាកន្លែងដោះសោបាទអញ្ចឹងវាមាន fingerprint scanner នៅខាងគៀននេះបាទបងប្អូនអាចប្រើវាបានវាមាន NFC វាមាននៅគេហៅថា IR blaster សម្រាប់ធ្វើការ remote control ទៅលើទូរទស្សន៍ម៉ាស៊ីនត្រជាក់របស់យើងអញ្ចឹងទៅបាទអញ្ចឹងសម្រាប់តម្លៃប៉ុណ្ណេះបើសិនជាបងប្អូនដែលជាអ្នកខ្វល់ទៅលើផ្នែក performance តែម្ដងសម្រាប់ទុកលុយប៉ុណ្ណឹងណាចង់បានម៉ាស៊ីនខ្លាំងក្នុងកញ្ចប់ថវិកា300នេះនេះគឺជាទូរស័ព្ទបងប្អូនអាចធ្វើការពិចារណាបានប៉ុន្តែបើសិនជាបងប្អូនចង់បានណាគេហៅថាអីគេ OLED ណាចង់បានកាមេរ៉ាទៅថត 4K មានលំនឹងកប់អីចឹងទៅណាបើសិនជាខ្ញុំអ្នកលេងហ្គេមដូចបងប្អូនវិញខ្ញុំទិញទេណាខ្ញុំលេងហ្គេមរយណាបានតម្លៃប៉ុណ្ណឹងអរគុណនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តហើយវីដេអូនេះអត់ sponsor ដោយ Poco អីទេនេះគឺជារបស់ដែលខ្ញុំទិញដោយខ្លួនឯងតែម្ដងបងប្អូនចាប់អារម្មណ៍ចង់ទិញតខ្ញុំទិញមក review លក់ជូនបងប្អូនតែម្ដងនេះគឺជាប្រអប់ទី2ហើយទិញលើកទី1ប្រូម្នាក់នៅពោធិ៍សាត់យកទៅបាត់ផ្ញើទៅគាត់ហើយអញ្ចឹងនេះប្រហែលជា next you who maybe Mr. Miss ABC អរគុណបាយបាយ